បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាទីតាំងមួយកន្លែងដែលយើងចុះមកធ្វើការរៀបចំប្រព័ន្ធការពារសត្វកណ្ដៀរទុកមុនណាបាទអញ្ចឹងអឺទីតាំងនេះជាប្រភេទផ្ទះសាងសង់ថ្មីបាទហើយដំណាក់កាលនេះគឺយើងអាចធ្វើការរៀបចំប្រព័ន្ធទុយោនិងបាញ់ថ្នាំការពារសត្វកណ្ដៀរបានណាមុនចាក់បេតុងផ្ទៃបាតណាបាទអញ្ចឹងអឺបើសិនជាបងប្អូនមានតម្រូវការទាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វកណ្ដៀរទុកមុនបងប្អូនអាចធ្វើការទំនាក់ទំនងមកក្រុមពួកយើងបានយើងចុះផ្ដល់សេវាកម្ម25ខេត្តក្រុងតែម្ដងបាទអញ្ចឹងទាក់ទងនឹងការរៀបចំប្រព័ន្ធការពារសត្វកណ្ដៀរទុកមុនគឺយើងរៀបអឺប្រព័ន្ធទុយោនៅផ្ទៃបាតមុនចាក់បេតុងផ្ទៃបាតណាបាទគឺយើងរៀបនៅអមសងខាងធ្នឹមគ្រប់ធ្នឹមទាំងអស់តែម្ដងបាទបន្ទាប់មកយើងធ្វើការបាញ់ថ្នាំបាទហើយយើងមានប្រព័ន្ធទុយោគឺយើងអាចធ្វើការបាញ់ថ្នាំបញ្ចូលតាមប្រព័ន្ធទុយោបានរហូតមានន័យថាយើងប្រើប្រាស់បានរហូតតែម្ដងបាទដល់ថ្ងៃកំណត់គឺក្រុមហ៊ុនតំណតំណងដើម្បីធ្វើការបញ្ចូលទឹកថ្នាំឡើងវិញណាបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការទាក់ទងនឹងការរៀបចំប្រព័ន្ធការពារសត្វកណ្ដៀរទុកមុនសម្រាប់ផ្ទះសាងសង់ថ្មីបងប្អូនអាចធ្វើការតំណតំណងមកបានបាទសូមអរគុណ។